ស្តង់ដារគឺជាខ្នាតមួយគឺជារង្វាស់រង្វាល់មួយដែលសម្រាប់ទៀងទាត់ទៅលើលក្ខខណ្ឌគុណភាពលក្ខខណ្ឌសុវត្ថិភាព តើស្តង់ដារនេះគឺជាអ្វីដែរ? ស្តង់ដារគឺជាខ្នាតមួយគឺជារង្វាស់រង្វាល់មួយដែលសម្រាប់ទៀងទាត់ទៅលើលក្ខខណ្ឌគុណភាពលក្ខខណ្ឌសុវត្ថិភាពសម្រាប់មនុស្សគ្រប់រូបបាទអញ្ចឹងដោយអាដាមមកមានប្រសាសន៍ថាមេប្រជាជនចាប់អតិចំណេញមួយមានបញ្ហាកើតឡើងមកគាត់ធ្វើឆ្ងល់ថាតើផលិតផលហ្នឹងវាមានបញ្ហាអីបានជាហូបទៅជាមានកបញ្ហាសុខភាពនេះគឺជាកត្តាមួយដែលយើងត្រូវដឹងថាស្តង់ដារគឺជាមូលដ្ឋានគ្រឹះដែលទៀងទាត់ទៅលើលក្ខណៈផលិតផលនៃទំនិញគ្រប់បែបយ៉ាងអស់ហើយធម្មតានៅលើទំនិញផលិតផលដែលសមស្របដែលអាចធានាបាននូវគុណភាពឬសុវត្ថិភាពតែងតែមានការមានសញ្ញាមួយបញ្ជាក់ឬលេខកូដមួយបញ្ជាក់លើទំនិញផលិតផលអញ្ចឹងចំណុចនេះគឺជាគន្លឹះមួយពាក់ព័ន្ធនឹងការយល់ដឹងរបស់ប្រជាជនរបស់យើង បានន័យថាស្តង់ដារនេះបើសិនជាយើងមិនមានទេអ្នកប្រើប្រាស់ប្រកបជាអាចមានគ្រោះថ្នាក់ច្រើន នេះជាការពិតបើយើងមិនបានគ្រប់តំណែងផលិតផលអស់បើយើងមិនបានគិតគូរអំពីបញ្ហាស្តង់ដារនោះទេអញ្ចឹងតំណែងទាំងអស់ហ្នឹងអត់មានអ្នកណាមួយអាចការ៉ាន់ទីឬការអាចធានាអាងថាតំណែងពិតជាមានសមត្ថភាពឬមានគុណភាពសម្រាប់តការសម្រាប់ការពារសុខភាពសាធារណៈបូករួមទាំងបរិស្ថានសម្រាប់ឧទាហរណ៍ដូចជាទៅបញ្ហាឆ្នាំងសាកអញ្ចឹងធម្មតាគេមានស្តង់ដារមួយជាក់ស្ដែងពាក់ព័ន្ធនឹង safety សុវត្ថិភាពរបស់ឆ្នាំងសាកអញ្ចឹងតំណែងដែលសอบច្បាប់តំណែងដែលមានគុណភាពត្រឹមត្រូវសុខភាពតែងតែមានលេខកូដមានសញ្ញាស្តង់ដារភ្ជាប់ជាមួយទៅនឹងឆ្នាំងសាកនេះអញ្ចឹងបើតំណែងណាដែលគ្មានសញ្ញាស្តង់ដារលើផ្ទះទេបានថាសត្វឆ្នាំងសាកតែផលិតនោះទៅតាមកម្រិតមួយដែលមិនទៅបានគេទទួលស្គាល់លើទីផ្សារទេ។